សួស្តីសួស្តីប្រិយមិត្តជាទីមេត្រីពេលនេះអាត្មាភាពបានធ្វើដំណើរមកដល់តារាងយន្តហោះនៃទីក្រុងស៊ីដនីដើម្បីធ្វើដំណើរឆ្ពោះទៅទីក្រុងអាដាលេដហើយពេលនេះអាត្មាបានចូលមកដល់ក្នុងឡាងនៅក្នុងយន្តហោះហើយពេលនេះយើងបានធ្វើដំណើរសន្សំសំដើម្បីនឹងហោះឆ្ពោះទៅទីក្រុងអាដាលេដតែមិនតាន់តាន់ហោះឡើងនៅឡើយទេនៅតែធ្វើដំណើរដោយកង់សិនយើងមិនតាន់ហោះដោយស្លាបទេដូច្នេះពេលនេះយើងសូមបង្ហាញនៅទិដ្ឋភាពនៅខាងក្រៅនៃមាត់ទ្វារបង្អួចអាថ្មថតចេញពីមាត់ទ្វារបង្អួចហ្នឹងអាត្មាមកបានគុយចំកន្លែងស្លាបសងខាងនៃយន្តហោះពេលនេះអាត្មាភាពកំពុងតែផ្ដិតយកនៅទិដ្ឋភាពខាងក្រៅនៃទីក្រុងស៊ីដនីកាហៅតារាងយន្តហោះនៅខាងក្នុងស្រុកទេមិនមែន international ទេគឺជាតារាងយន្តហោះនៅក្នុងស្រុកបានដល់គេហៅថា domestic airport នោះគឺជាកន្លែងដែលយើងធ្វើដំណើរចេញទៅរដ្ឋផ្សេងៗដូចជាធ្វើដំណើរទៅទីក្រុង Melbourne ទីក្រុង Adelaide ទីក្រុង Brisbane ទីក្រុង Perth ទីក្រុងផ្សេងៗទៀតជារដ្ឋផ្សេងៗដែលជាកន្លែងដែលយើងធ្វើដំណើរចេញពីស្ត្រាងយន្តហោះនៃទីក្រុងស៊ីដនីពេលនេះបានថតអំពីទិដ្ឋភាពពេលធ្វើដំណើរចេញទៅមិនតាន់ឡើងយន្តហោះនៅឡើយទេគ្រាន់តែធ្វើដំណើរចេញទៅត្រាងយន្តហោះត្រាងធំដើម្បីយើងធ្វើដំណើរហោះឡើងពេលនេះយើងតែធ្វើដំណើរដោយកង់សិនទេយន្តហោះធ្វើដំណើរដោយកង់សិនមិនតាន់ឡើងនៅឡើយតែចុះអាត្មាក៏បានថតតាមទិដ្ឋភាពតាមតាបង្អួចនៃយន្តហោះពេលនេះយើងសូមបង្ហាញពីទិដ្ឋភាពដែលយើងមើលពីក្នុងនៃយន្តហោះយើងឃើញថាមានពន្លឺបញ្ចេញកាំរស្មីបាញ់ឡើងលើអាកាសយ៉ាងប្រងព្រឹត្តភ្លឺចិញ្ចាច់ចិញ្ចែងយើងឃើញថាយើងមើលពីយន្តហោះមិនតាន់ឡើងនៅឡើយទេប៉ុន្តែយើងឃើញថាទិដ្ឋភាពគួរឲ្យគួយគុណពេលលើត្រីចរប្រហែលជាម៉ោង8មក9យប់នៅទីក្រុងស៊ីដនីហើយយើងធ្វើដំណើរហ្នឹងយើងថតពីលើទ្វារបង្អួចនៃយន្តហោះមិនតាន់ដល់កន្លែងហើហោះឡើងនៅឡើយទេឥឡូវពេលនេះយើងចាប់ដើមហោះឡើងហើយបង្កើនល្បឿនយ៉ាងលឿនដោយព្រួយយ៉ាងកំពុងតែបោះព្រួយឡើងលើធ្វើដំណើរយ៉ាងខ្លាំងបង្កើនល្បឿនយ៉ាងខ្លាំងដើម្បីធ្វើយ៉ាងណាឲ្យយន្តហោះនឹងហោះឡើងលើអាកាសតែម្ដងពេលនេះអាត្មាភាពកំពុងតែផ្ដិតយកនៅពេលដែលឡើងអាកាសដែលកំពុងតែឡើងលើអាកាសហើយចាប់ដើមឡើងហើយពេលនេះយើងឃើញថាទិដ្ឋភាពនៃពេលយប់នឹងឃើញថា
មានសភាពស្រស់បំព្រងពេលនេះយើងបានឡើងដល់ខាងលើហើយឡើងលើហើយយើងដល់ពេលនេះយើងថតទៅយើងឃើញថានៅខាងលើចិត្តចុះមកដល់វិញហើយពេលនេះយើងមកដល់ធ្វើដំណើរជាង1ម៉ោង1ម៉ោងយើងឡើងដល់ម៉ោង 8:20 នាទីយើងមកដល់ទីក្រុងអាដាលេតវិញម៉ោង10ប្រហែលនាទីទេភ្លេចមើលម៉ោង10ជាងតិចតួចហើយយើងបានមកដល់ទីក្រុងអាដាលេតយើងឃើញថាថតពីលើទៅឃើញថាមានពន្លឺព្រងព្រាតសបិជិញកាំរស្មីឡើងពីក្រោមហ្នឹងហើយដូច្នេះយើងឃើញថាទីក្រុងអាដាលេតមិនធម្មតាដែរទេជារដ្ឋមួយនៃអូស្ត្រាលីខាងត្បូងយើងឃើញថាយើងថតពីលើមកឃើញប្រជាពលរដ្ឋប្រជារដ្ឋរស់នៅនឹងគឺថាអាកានិងពន្លឺភ្លើងពណ៌ភ្លើងអគិសនីយ៉ាងភ្លឺចិញ្ចាត់ចិញ្ចែងពីក្រមឡើងនឹងគឺជារដ្ឋមួយនៃអូស្ត្រាលីខាងត្បូងដូច្នេះយើងទាំងអស់គ្នាសូមមេត្តាទស្សនានៅខ្សែវីដេអូនឹងបញ្ជាក់ថាប្រទេសអូស្ត្រាលីមិនត្រឹមតែទីក្រុងមែលប៊ននិងទីក្រុងស៊ីដនីទេនៅរដ្ឋផ្សេងៗក៏មានការអភិវឌ្ឍជីវិតរស់នៅរបស់ប្រជាពលរដ្ឋមានភាពថ្កុំថ្កើងរុងរឿងអាស្រ័យទៅលើរដ្ឋាភិបាលនៃប្រទេសអូស្ត្រាលីគេបានអនុវត្តទៅតាមប្រជាធិបតេយ្យសេរីបែបញ្ញាការជ្រើសរើសមេដឹកនាំដោយប្រជាពលរដ្ឋដើម្បីជ្រើសរើសមេដឹកនាំសម្រាប់ដឹកនាំប្រទេសគឺគេបោះឆ្នោតដោយការជ្រើសរើសរបស់ប្រជាពលរដ្ឋដូច្នេះការអនុវត្តនៃវិមជ្ឈការរបស់ពួកគេគឺគេបានចែកអំណាចទៅលើប្រជាពលរដ្ឋបានគ្រប់គ្រាន់មិនមែនដោយស្រុកខ្មែរទេគឺការរស់នៅនិងការជ្រើសរើសតំណាងរបស់ខ្លួនគឺជ្រើសរើសដោយចំឈ្មោះមិនមែនបោះឆ្នោតតាមរយៈនៃការជ្រើសរើសរបស់បកទេគឺការជ្រើសរើសដោយប្រជាពលរដ្ឋប្រជាពលរដ្ឋពេញចិត្តប្រជាពលរដ្ឋបោះឆ្នោតឲ្យប្រជាពលរដ្ឋរើសនៅតំណាងរបស់ខ្លួនបានត្រឹមត្រូវពេញចិត្តនៅតំណាងរបស់ខ្លួនទើបយើងបោះឆ្នោតឲ្យដូច្នេះការដែលយើងបានបោះឆ្នោតតាមដូច្នេះយើងបោះឆ្នោតតាមប្រព័ន្ធឯកតនាមឯកតនាមបានន័យថាយើងជ្រើសរើសដោយចំឈ្មោះអត់មានជ្រើសរើសតាមរយៈបកទេយើងជ្រើសរើសតាមរយៈបកក៏ពិតមែនតែក្នុងនោះគេមានបកប្រឆាំងមានបកការអំណាចដូច្នេះគេយកមកប្រគួតប្រជែងគ្នាដោយស្មើមុខចំពោះមុខច្បាប់បានន័យថាយើងមានភាពស្មើគ្នាក្នុងការឈោះឈ្មោះឲ្យប្រជាពលរដ្ឋបោះឆ្នោតយើងមានតំណាងបករបស់យើងក៏ពិតមែនប៉ុន្តែយើងស្រឡាញ់បកមួយណាយើងបោះឆ្នោតឲ្យបកមានហ្នឹងទៅប៉ុន្តែក្នុងបកហ្នឹងយើងជ្រើសរើសបុគ្គលបានន័យថាឯកតនាមយើងជ្រើសរើសដោយតំណាងរបស់យើងដោយចំឈ្មោះអត់មានដូចជាយើងបោះឲ្យបកហើយបានទៅបកហ្នឹងចាត់ឈ្មោះមកឲ្យយើងនឹងទេបានន័យថាតំណាងរបស់យើងដែលបានឈោះឈ្មោះនៅតំបន់របស់យើង
យើងមានឈ្មោះយើងមានមនុស្សមានដៃគូប្រកួតប្រជែងកាលណាដែលយើងបោះឆ្នោតតាមរយៈការបោះឆ្នោតតាមឯកតនាមគឺប្រជាពលរដ្ឋជ្រើសរើសនៅបុគ្គលដែលយើងស្រឡាញ់ពិតប្រាកដមិនមែនដោយស្រុកខ្មែរដែលតែងតាំងដោយបកនោះទេបកចាត់តាំងឲ្យមកខេត្តណាយើងទៅតាមខេត្តហ្នឹងដូច្នេះប្រជាពលរដ្ឋដែលបោះឆ្នោតតាមរយៈនៃប្រទេសអូស្ត្រាលីគឺថាបានជ្រើសរើសចំល្អបានត្រឹមត្រូវល្អដូច្នេះអាត្មាភាពបានចុះមកដល់ខាងក្រោមហើយយន្តហោះបានចុះមកដល់ខាងក្រោមដោយសុវត្ថិភាពហើយដូច្នេះប្រជាពលរដ្ឋសូមបង្ហាញជូននៅទិដ្ឋភាពនៃទិដ្ឋភាពខាងក្រៅអាត្មាបានថតមកនេះដូច្នេះតរាងចុះមកដល់ខាងក្រោមហើយតរាងយន្តហោះបានចុះមកដល់ដីហើយយើងបានរៀបចំធ្វើដំណើរចុះមកដល់ក្រោមពីនេះយើងបានចុះមកដល់ខាងក្រោមធ្វើដំណើរចេញមកដល់ក្រៅហើយគឺធ្វើដំណើរយើងឃើញថាតរាងយន្តហោះរបស់គេឃើញថាស្អាតមិនធម្មតាដែរទេយើងឃើញថាមានលក្ខណៈល្អមែនទែនដូច្នេះប្រិមិត្តមិត្តជាទីមេត្រីពេលនេះអាត្មាបានចុះមកដល់ខាងក្រោមហើយធ្វើដំណើរដោយថ្មើរជើងដៃមកខាងអូសអូវលីដែលមកខាងទៀតស្ពាយាមមកខាងទៀតស្ពាយកុំព្យូទ័រដូច្នេះមានលក្ខណៈអាយងអាយងអីច្រើនទឹកដែរដូច្នេះសូមមេត្តាអធិស្ឋៃពេលដែលយើងធ្វើដំណើរដោយម្នាក់ឯងចឹងអត់មាននរណាគេជួយទេយើងខំប្រឹងដោយខ្លួនឯងទាំងការតំណាក់តំណងទាំងការធ្វើដំណើរទាំងការបញ្ចេញកម្លាំងធម្មពលធ្វើដំណើរដោយថ្មើរជើងនឹងផងដែរគឺថាយើងខំប្រឹងដោយខ្លួនឯងអត់មានអ្នកជួយយើងទេដូច្នេះប្រិមិត្តមិត្តជាទីមេត្រីនេះពេលបងប្អូនដែលបានឡើងយន្តហោះម្ដងម្កាលគឺថាមានការជួបប្រទះនឹងបញ្ហាពេលនេះស្មាគឺថាម្ដាយមកខាងស្ពាយកុំព្យូទ័រមកខាងស្ពាយយាមហើយដៃមកខាងទៀតកាន់ទូរស័ព្ទដៃមកខាងទៀតអូសហេងវ៉ាលីគឺទៅគាត់ថារវល់ក្នុងពេលហ្នឹងតែម្ដងទាំងខំប្រឹងផ្ដិតយកទស្សនភាពផងខំប្រឹងស្ពាយកបបស្ពាយវ៉ាលីអូវ៉ាលីផងស្ពាយយាមផងដូច្នេះមានការយើងយងច្រើនណាស់ដូច្នេះបើមានអ្នកណាជួយថតប្រហែលជាឃើញការស្ពាយការស្ពាយយាមនឹងអូវលីនឹងពេលនេះថ្មចេញមកដល់ខាងក្រៅហើយខាងក្រៅនៃតរាងយន្តហោះទីក្រុងអាដាលេដគឺថាមានភាពស្រស់បំព្រងភ្លឺចិញ្ចាចិញ្ចៃតែម្ដងគឺទៅគឺថាប្រទេសគេរៀបចំបានល្អដោយអាស្រ័យការដឹកនាំរបស់ប្រទេសគេបានចែកអំណាចទៅដល់ប្រជាពលរដ្ឋនឹងបានគ្រប់គ្រាន់ការរស់នៅរបស់ប្រជាពលរដ្ឋមានភាពកំស្កាំងរុងរឿងស្មើភាពគ្នាចំពោះមុខច្បាប់ទោះបីមន្ត្រីទោះបីអ្នកមានអ្នកក្រយ៉ាងណាក៏ដោយក៏យើងមានភាពស្មើគ្នាក្នុងការរស់នៅឥឡូវមកដល់នេះយើងបានឡើងឡានហើយគុណចាស់ធៀងលោកបាន
ធ្វើដំណើរមកដល់ឡានក្រហមហ្នឹងឯងចឹងធ្វើដំណើរឡើងឡានណាសូមអរគុណយើងឃើញថាយើងមកដល់ទីក្រុង Adelaide យើងឃើញថាអាកាសធាតុ11 degree ដូច្នេះយើងឃើញថាត្រជាក់គួរសម11 degree ប៉ុន្តែឈានចូលមកដល់យប់រហូតដល់ភ្លឺពេលព្រឹកគឺថានៅសល់10 degree យើងឃើញថាត្រជាក់គួរសមអរគុណច្រើនចំពោះការចូលរួមទស្សនាខ្សែវីដេអូប៉ុណ្ណេះសូមចាប់តែប៉ុណ្ណេះឯងសូមអរគុណ។